សួស្តីអ្នកទាំងអស់គ្នានៅក្នុងប្រធានបទនេះខ្ញុំនឹងលើកយកគំនិតមួយដែលខ្ញុំចង់ចែករំលែកទៅកាន់អ្នកទាំងអស់គ្នាហើយខ្ញុំសូមដាក់ចំណងជើងនៃប្រធានបទនេះថាចាស់ចិត្តចាស់គំនិតនៅក្នុងប្រធានបទនេះខ្ញុំនឹងលើកយកចំណុចខ្លឹមៗនៃការស្វែងយល់ពីមនុស្សដែលគាត់ចាស់ចិត្តចាស់គំនិតបើសិនជាអ្នកចូលដល់ចំណុចដែលខ្ញុំនឹងលើកយកមកចែករំលែកបន្តិចទៀតនេះសូមចូលរួមអបអរសាទរផងអ្នកកំពុងតែប្រើជីវិតឲ្យមានតម្លៃបំផុតហើយនេះខ្ញុំមិនបានសំដៅទៅលើវ័យណាទេណាឲ្យតែគ្រប់អាយុដែលពេញវ័យគឺអាចទទួលយកគ្រប់ចំណុចដែលខ្ញុំចែករំលែកនេះបានហើយមួយវិញទៀតមិនប្រកាសថាមនុស្សដែលគាត់មានអាយុច្រើនគាត់មានគំនិតចាស់ទុំទេអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងថាខ្លួនមានគំនិតចាស់ចិត្តចាស់គំនិតដល់កម្រិតណាអ្នកទាំងអស់គ្នាអាចស្ដាប់នៅចំណុចដែលខ្ញុំចែករំលែកបន្តិចទៀតនេះបានចំណុចទី1អ្នកចាប់ផ្ដើមត្រូវការភាពស្ងប់ស្ងាត់កាន់តែច្រើនឬនៅជាមួយមនុស្សដែលអ្នកចង់ជួបតែប៉ុណ្ណោះចំណុចទី2អ្នកនឹងលែងមានអារម្មណ៍ពុះកញ្ជ្រោលនៅរឿងស្នេហាទៀតហើយពេលណាដែលស្នេហាវាមកក៏មកហើយពេលណាដែលស្នេហាវាបញ្ចប់ក៏បញ្ចប់ព្រោះអ្នកដែលមានចិត្តគំនិតចាស់ទុំតែងជឿថាស្នេហាពិតវានឹងមកក្នុងពេលស័ក្តិសមណាមួយចំណុចទី3បើសិនបើអ្នកចង់ធ្វើអ្វីមួយអ្នកក៏ចាប់ផ្ដើមធ្វើអ្នកលែងស្ទាក់ស្ទើរឬក៏ខ្លាចដូចពីមុនទៀតហើយអ្នកចាប់ផ្ដើមគិតថានេះគឺជារបស់អ្នកធ្វើឲ្យខ្លួនសប្បាយច្រើនជាងអ្នកដទៃចង់បានចំណុចទី4អ្នកអាចខ្លាចជាមនុស្សដែលមានទំនួលខុសត្រូវម្នាក់មិនដឹងខ្លួនហើយអ្នកគិតច្រើនដងពេលដែលអ្នកសម្រេចចិត្តធ្វើអ្វីមួយមិនមែនតាមតែអារម្មណ៍មួយឆាវដូចមុនទៀតឡើយហើយចំណុចទី5អ្នកគិតថាពីមុនអ្នកពិតជាខ្ជះខ្ជាយពេលវេលាច្រើនណាស់ហើយនៅពេលដែលអ្នកនឹកឃើញរឿងដែលពីមុនក៏មានអារម្មណ៍ថាហួសចិត្តមិនគួរណាមិនចេះគិតពីពេលវេលាអញ្ចឹងចំណុចទី6បើអ្នកបរាជ័យរឿងអ្វីមួយអ្នកលែងបន្ទោសអ្នកណាទៀតហើយពីព្រោះអ្នកចេះគិតហើយអ្នកគិតថាអ្នកអាចធ្វើអ្វីអស់ពីសមត្ថភាពបានចំណុចទី7អ្នកតែងតែយកចិត្តរបស់អ្នកទៅដាក់លើចិត្តអ្នកដទៃហើយអ្នកខំប្រឹងប្រែងព្យាយាមក៏ព្រោះតែអ្នកមិនចង់ឲ្យនរណាម្នាក់ឈឺចាប់ដោយសារតែអ្នកឡើយចំណុចទី8អ្នកចាប់ផ្ដើមស្មុគស្មាញជាងមុនអារម្មណ៍អ្នកក៏ប្រែប្រួលច្រើនប៉ុន្តែអ្វីដែលពិសេសនោះគឺអ្នកអាចគ្រប់គ្រងវាបានវាមិនដូចពេលដែលអ្នកនៅមានគំនិតខ្ចីឡើយគឺទប់ខ្លួនឯងមិនជាប់ធ្វើអ្វីគ្មានគិតចេះតែធ្វើតាមអារម្មណ៍ពីខាងក្នុងមកគណៈពេលវេលាមួយអ្នកឈានទៅដល់ភាពចាស់ទុំមែនតើអ្នកនឹងឃើញពីភាពខុសគ្នានោះហើយអ្នកនឹងដឹងថាខ្លួនឯងផ្លាស់ប្ដូរច្រើនកម្រិតណាមុនពេលដែលអ្នកឆ្លងទៅដល់ភាពចាស់ទុំចិត្តគំនិតបានមនុស្សយើងត្រូវឆ្លងកាត់រឿងរ៉ាវជាច្រើនជាបទពិសោធន៍ឧបសគ្គនិងបញ្ហាផ្សេងដែលចូលមកបង្រៀនឲ្យយើងមានចិត្តអត់ធ្មត់ហើយប្រើប្រាជ្ញាក្នុងការរៀនសូត្រជាមួយនឹងបញ្ហារាល់ថ្ងៃទាំងអស់នោះពីព្រោះថាបើអ្នកមិនព្រមរៀនសូត្រពីបញ្ហាទាំងអស់នោះទេអ្នកនឹងត្រូវរៀនពីបញ្ហាដដែលនេះជារៀងរហូតគ្រាន់តែប្រើជីវិតរូបភាពខុសៗគ្នាមកតេស្តសមត្ថភាពរបស់អ្នកតែប៉ុណ្ណោះភាពចាស់ទុំរបស់អ្នកនឹងជួយឲ្យអ្នកឆ្លងកាត់វិញ្ញាសាជីវិតទាំងអស់បានត្រូវចាំថាភាពចាស់ទុំចិត្តគំនិតមិនសំដៅទៅលើអាយុរបស់អ្នកប៉ុន្តែភាពចាស់ទុំចិត្តគំនិតសំដៅទៅលើបញ្ហាក្នុងជីវិតរបស់អ្នកដែលអ្នកអាចដើរឆ្លងកាត់បានពេញដោយបទពិសោធន៍ថ្មីល្អរាប់មិនអស់មិនថាអ្នកអាយុត្រឹម18ឆ្នាំ22ឆ្នាំឬ25ឆ្នាំទេឲ្យតែអ្នកធ្វើសកម្មភាពជាប់ជាប្រចាំមិនខ្ជិលច្រអូសមិនបណ្ដោយឲ្យខ្លួនសំណុកច្រើនហើយពេលជួបបញ្ហារត់គេចឲ្យប៉ាម៉ាក់ឬនរណាម្នាក់ជួយដោះស្រាយឡើយ
បែបនោះអ្នកនៅតែមិនអាចធំពេញវ័យដោយខ្លួនឯងមិនថាជាក្នុងកលៈទេសៈណាទេអ្នកត្រូវតែប្រឈមមុខដោះស្រាយដោយខ្លួនឯងភាពជាមនុស្សចាស់ចិត្តចាស់គំនិតទាមទារឲ្យអ្នកអត់ធ្មត់ហ៊ានប្រឈមមុខនឹងបញ្ហាទោះបីជាអ្នកយំអ្នកឈឺចាប់អ្នកខឹងយ៉ាងខ្លាំងប៉ុណ្ណាក៏ដោយអ្នកត្រូវតែរៀនសូត្រពីបញ្ហានោះដោយខ្លួនឯងដើម្បីឲ្យអ្នកអាចធំលូតលាស់ជាមួយនឹងចិត្តចាស់ទុំចាស់គំនិតរឿងរ៉ាវជាច្រើនដែលអ្នកជួបគឺអាចបង្កើនសមត្ថភាពដល់អ្នកភាពល្ងងខ្លៅដែលអ្នកធ្លាប់មានពីមុនគឺចង់ប្រាប់អ្នកឲ្យអ្នកផ្លាស់ប្ដូរហើយប្រមូលគំនិតល្អៗឲ្យបានច្រើនដើម្បីតតាំងនឹងបញ្ហាក្នុងជីវិតរបស់អ្នកអូខេការចែករំលែកនៃប្រធានបទចាស់ចិត្តចាស់គំនិតនៅពេលនេះត្រូវបានបញ្ចប់បើសិនជាអ្នកទាំងអស់គ្នាគិតថាការចែករំលែកនេះល្អអ្នកទាំងអស់គ្នាអាចចែករំលែកទៅកាន់មិត្តភ័ក្តិអ្នកទាំងអស់គ្នាបានដើម្បីឲ្យពួកគាត់ស្វែងយល់ដឹងដោយខ្លួនឯងថាឥឡូវនេះពួកគាត់ស្ថិតនៅក្នុងភាពចាស់ចិត្តចាស់គំនិតហើយឬនៅអូខេបើសិនជាអ្នកទាំងអស់គ្នាត្រូវការសៀវភៅអានអាចចូលទៅកាន់ page របស់ខ្ញុំបានហើយបើខ្ញុំមានឈ្មោះថាអានសៀវភៅជួយពង្រីកគំនិតនៅក្នុងវីដេអូនេះក៏មានការឧបត្ថម្ភពីក្រុមហ៊ុន AIS TV Shopping ដែលមានឧបករណ៍ផ្ទះបាយអាហារញ៉ាំអ្នកទាំងអស់គ្នាអាចចូលទៅកាន់ page បានខ្ញុំនឹងដាក់ link page នៅខាងក្រោមវីដេអូនេះបើអ្នកទាំងអស់គ្នាមានចម្ងល់អីពីក្រុមហ៊ុនអាចទំនាក់ទំនងទៅកាន់លេខក្រុមហ៊ុនបានខ្ញុំនឹងដាក់លេខទូរស័ព្ទនៅលើ cover នេះនៅក្នុង page អានសៀវភៅរបស់ខ្ញុំឥឡូវនេះខ្ញុំមាននាំចូលសៀវភៅកូនក្មេងដែលជាភាសាបរទេសជាឈុតតែម្ដងហើយក៏មានជារូបផ្គុំមាន100គ្រាប់អ្នកទាំងអស់គ្នាអាចចូលមើលនៅក្នុង page របស់ខ្ញុំបានមានរូបភាពដើម្បីឲ្យអ្នកទាំងអស់គ្នាបានជ្រើសរើសហើយនេះគឺជាការបង្ហាញពីការលេងផ្គុំរបស់ខ្ញុំចូលចិត្តលេងមែនតើក៏ព្រោះតែការដែលស្វែងរករូបមួយដោយដែលយើងផ្គុំទៅលើ dream របស់យើងអញ្ចឹងនៅពេលដែលយើងសម័យទៅលើ dream របស់យើងតែពិតទៅវាអត់មាននេះទេប៉ុន្តែយើងមានរូបភាពដែលជាប៉ាន់ជាគំរូដើម្បីឲ្យយើងដើរទៅតាមប៉ាន់គំរូហ្នឹងបើសិនជាយើងមាន dream ប៉ុន្តែយើងអត់ព្រមសាងវាឡើងអញ្ចឹងចិត្តយើងក៏អត់មានអារម្មណ៍រំភើបរំជើបរំជួលចង់ទៅកាន់ dream ហ្នឹងដែរប្រកាសជាគ្រាន់តែស្បិននៅក្នុងការដែលគេលក់តែប៉ុណ្ណោះអូខេអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ពេលនេះបើសិនជាមានចម្ងល់អីអាច comment នៅខាងក្រោមវីដេអូនេះបានខ្ញុំនឹងឆ្លើយតបទៅកាន់អ្នកទាំងអស់គ្នាវិញបើចូលចុចសូម like សូម subscribe channel របស់ខ្ញុំម្នាក់មួយអរគុណអ្នកទាំងអស់គ្នាសូមសំណាងល្អទាំងអស់គ្នា